ងកម្លាំងមហាស្រុកចុះចាប់នៅខ្វាត់ត្រាក់ទ័របានចំនួន2គ្រឿងដែលកំពុងឈូសឆាយដីព្រៃលិចទឹកនៅក្នុងតំបន់3នៅថ្ងៃទី14ខែមីនាលោកខួនសរំអភិបាលស្រុកបរដបូនិងជាប្រធានគណៈវិជាការឯកភាពស្រុកបានចាត់ឲ្យកងកម្លាំងអាវុធហត្ថស្រុកចុះចាប់និងខ្វាត់ត្រាក់ទ័របានចំនួន2គ្រឿងដែលកំពុងឈូសឆាយដីព្រៃលិចទឹកក្នុងតំបន់3ស្ថិតនៅក្នុងភូមិសេះស្លាប់ជាភូមិសេះស្លាប់ឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងករណីឈូឆាយដីព្រៃលិចទឹកខាងលើនេះយើងឃើញថាការឈូឆាយដីព្រៃលិចទឹកគឺជាជំរើសគឺជាជំរកត្រីពងកូននៅរដូវវស្សាបានធ្វើឲ្យព្រៃនេះមានការវិនាសកាន់តែខ្លាំងឡើងពីសំណាក់ជនខកខូចដែលមានមហិច្ឆតាយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដោយពុំខ្លាចក្រែងរអែងច្បាប់បន្តិចណាសោះអញ្ញាធមមូលដ្ឋានតែងតែធ្វើការអប់រំផ្សព្វផ្សាយជារឿយៗជូនទៅដល់ប្រជាពលរដ្ឋឲ្យចូលរួមថែរក្សាព្រៃលិចទឹកដែលជាប់តាមបណ្ដោយដងទន្លេសាបក្នុងដែនដីរបស់ខ្លួនរួមនៅឲ្យបានល្អសូមកុំកាប់រុករៀនដុតបំផ្លាញក្នុងគោលបំណងប្រយោជន៍ផ្ទាល់ខ្លួនព្រោះថាបើយើងមិនចូលរួមថែរក្សាព្រៃលិចទឹកនេះឲ្យបានគង់វង្សទេយើងនឹងបាត់បង់ពូជត្រីល្អនៅថ្ងៃអនាគតដោយសារតែត្រីគ្មានជំរកសម្រាប់ពងកូនអញ្ញាធម៌បានសនំពរបងប្អូនជាប្រតិទាំងអស់ដែលមានយានយន្តសម្រាប់ធ្វើកសិកម្មមេត្តាចូលរួមថែរក្សាដីព្រៃលិចទឹកឲ្យនៅគង់វង្សទាំងអស់គ្នាទោះជាគេឲ្យក្នុងតម្លៃ1ហិកតាប្រមាណក៏ដោយក៏មិនត្រូវឈូសឆាយដីព្រៃលិចទឹកជាដាច់ខាតបាទអរគុណតាតោទៅនឹងដីព្រៃលិចទឹកបាទដីព្រៃលិចទឹកបងប្អូនដឹងហើយគឺថាគឺជាជំរកពូជត្រីបាទសម្រាប់រដូវត្រីពងអីហ្នឹងបាទហើយអ្វីដែលសំខាន់ហ្នឹងគឺថាបច្ចុប្បន្នគឺថាតំបន់មួយចំនួននៃព្រៃលិចទឹកកំពុងតែត្រូវបាត់បោះឈ្មោះរបស់កម្រោះក្រុមហ៊ុនវិយោគរដូវប្រាំងអញ្ចឹងទឹកហ្នឹងវាស្រោតវាខ្លាយទៅជាដីហើយមានព្រៃមានអីចឹងទៅចាំជាឱកាសបោះឈ្មោះពេលទឹកស្រោចចាក់ដីទៅក៏ខ້ອຍឡើងពេលរដូវវស្សាមានទឹកណាមកដល់នឹងទៀតបើចាក់បាត់ទេណាចាំគេអភិវឌ្ឍទៅចាំគេចាប់ដើមមកបុកគ្រឹះធននេះធននោះកាត់ជាប្លង់ដីលោលក់ចឹងទៅបាទអញ្ចឹងបងប្អូនជាប្រិយមិត្តបាទចាំឆ្ងល់ទេថាអីពីមុនសវោថៃណាបាទចោលលើមិនបានខ្សត់ថៃម៉េះបាទអញ្ចឹងយើងក៏លេងមើលសកម្មភាពមួយចំនួនបច្ចុប្បន្នបាទសូមលើកឡើងទីថាតើខុសត្រូវអញ្ចឹងសូមបងប្អូនជឿចេញយោបល់បាទបច្ចុប្បន្នហេតុអីបានត្រីសតប៉ុន្តែយើងមើលសកម្មភាពមួយចំនួននៃដីព្រៃលិចទឹកនៅតំបន់សំខាន់ៗមួយចំនួនត្រូវបានបាទក្រុមហ៊ុនអភិវឌ្ឍក្រុមហ៊ុនវិយោគបាទបាទយកទៅធ្វើការអភិវឌ្ឍបាទគឺថាសាងសង់បុកគ្រឹះធ្វើបរិយធ្វើផ្ទះល្វែងបាទធ្វើហៅថាតំបន់អភិវឌ្ឍផ្សេងៗបាទអញ្ចឹងមានន័យថាដូចព្រឹបដូចជាកាត់ជំរកផ្ទះសម័យរបស់ត្រីអញ្ចឹងនិយាយទៅវិភាពដូចយើងហ្នឹងទៅដុតផ្ទះបាទខ្លួនឯងអញ្ចឹងដូចថាយើងទៅដុតផ្ទះរបស់កូនចៅខ្លួនឯងអញ្ចឹងណាអញ្ចឹងទៅកូនចៅមានកន្លែងណានៅមានចំណាក់ស្រុកបាទចំណាក់ស្រុកទៅនៅប្រទេសគេអញ្ចឹងបើថាចឹងទីមួយទៀតមួយជ្រុងទៀតនៃបាត់ល្មើសបាទបាត់ល្មើសនេសាទគេថាសកម្មភាពបាត់ល្មើសនេសាទគោមិនបាច់ចាំថាអ្នកសារព័ត៌មានជួយជឿឆ្លើយក៏បានដែរប៉ុន្តែជាប្រវត្តិក៏ដូចជាបងប្អូនអាចមើលដឹងបាទថាតំបន់មួយចំនួននៅតែមានបាត់ល្មើសនេសាទបាទអញ្ចឹងគឺជាពិសេសគឺតំបន់គេថារដូវត្រីពងរដូវអីហ្នឹងគឺថាកលាអួនស្បៃគ្រប់ប្រភេទបាត់ល្មើសផ្សេងៗជាពិសេសបតាប់ឆក់បតាប់អីហ្នឹងគឺនៅតែមានបាទនៅតែមានសកម្មភាពឆក់សកម្មភាពនេសាទកើតឡើងបាទចំណុចនេះមានន័យថាកំពុងតែបង្កភាពហិនហោចរបស់ទីត្រីទៅហើយបាទជាពិសេសហ្នឹងគឺថាអាកលាញឹកអាកលាអ៊ូស្វាយយ៉ាងគេថាបាញ់ចាំទូទូទៅបាទបាញ់ចាំកូនត្រីសំបីចៅជីទូតជីជលាជលូតរបស់ត្រីរបស់មកទាំងអស់ដែរបាទអញ្ចឹងនេះគឺជាបញ្ហាថាកំពុងតែបំបត្តិពូជត្រីហើយអញ្ចឹងទោះជាខិតខំថាប្រហែលឆ្នាំចុងក្រោយនេះគឺថារីរដ្ឋាភិបាលខិតខំក្នុងការបំបត្តិបលមឺនីសាដោយគោគេថាបំបត្តិនៅកន្លែងហៅថាកន្លែងលោនីសាមួយចំនួនណាដើម្បីធ្វើយ៉ាងណាឲ្យចរន្តនៃពូជត្រីកើតមានឡើងវិញប៉ុន្តែទោះជាខិតខំយ៉ាងណាបើសិនជាបលមឺនៅកើតមានឬក៏ជំរកសត្វជំរកព្រៃលិចទឹកត្រូវបានបាត់បង់ចឹងខិតខំយ៉ាងណាគួរនៅតែមិនអាចក្នុងការបង្ការនៃសាស្ត្រីបានណាបាទនេះគឺជាចំណុចមួយតែយ៉ាងណាគឺថាតំបន់មួយចំនួនឃើញថាអាជ្ញាធរគាត់យកចិត្តទុកដាក់បាទក្នុងការទប់ស្កាត់ផងណាជាពិសេសនៅខាងនេះខាងណាខាងកំពង់ឆ្នាំងណាចាចាបាទគឺមកតែសមត្ថកិច្ចចាប់បានទាំងម្ចាស់យកតាមរុំណែនាំទៅពីនៃទៅតាមច្បាប់វិមិច្ចឲ្យគាត់រៀនចានឹងធ្វើទុកជាមេរៀនមួយកុំឲ្យអ្នកដតៃហ៊ានបាទព្រោះអីរឿងនេះគេថាក
การลังเงียบย่อเจ็บสักกระทำเรื่องกระลองหมอกเรื่องมันล้อกระลองหมอกกระทำเจ็บสักกระพุ่งชนะแต้มน้องแต่โตตัวน้องบอลลมือกระลองหมอกคือการยิงเงียบเรื่องระบายกุชราในบ้านแต่โตเรื่องแต่โตบอลลมือในสารนั้นแต่ยืมมันเยอะแล้วไงแล้วยืมก็ส่งสารได้แต่ยืมยี่ปีกระลองหมอกกระทำคือการเพียบระบายชั่วโมงกับพวกแต่ชูชายได้ประโยชน์ตะไคร้นะคือถ้าสังกัดชีพปัญญาโทอันเป็นลูกตราแต่เกี่ยวรถโตมากรุจิสาวงเมียนสับไซจังเติ้ลบานอาชาวแล้วเติ้ลขอดประแต่ขอดบานมาปลายขอดได้ขอดหายเดี๋ยวสังกัดแต่เหมือนคืนแต่สกรรมเพียบชุกชายได้จ้านี่คือจุ่มน้อยการลากระลองบอกจุ่มน้อยจากอ่อนนั่งไงมาเกี่ยวรถกอดมันสบายจัด